They discussed opening a new business. They discussed opening a new business. ប្រែថាពួកគេបានពិភាក្សារឿងបើក opening ណារឿងបើកនៅអាជីវកម្មថ្មីមួយអូខេសួស្តីបងប្អូនប្រិមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយក gerund ដែលជា verb ing នៅក្នុងភាសាអង់គ្លេសមកបរៀនបងប្អូនណាបាទក្នុង gerund នេះបងប្អូនប្រហែលជាធ្លាប់សិក្សាជាមួយខ្ញុំនៅក្នុងវីដេអូ clip មុនប្រកាសជាបានជួបថា gerund នឹងប្រើក្នុងទម្រង់លក្ខណៈបែបណាឥឡូវខ្ញុំយកចំនួន2ពាក្យណាបងប្អូនដែលជាប្រភេទនៃកិរិយាសព្ទហើយប្រើប្រាស់នៅក្នុងប្រភេទនៃ gerund ណាបាទទីមួយគឺពាក្យ finish ណាបងប្អូនពាក្យ finish នឹងប្រែថាបញ្ចប់ណាបងប្អូន finish បញ្ចប់អញ្ចឹងទម្រង់របស់វាគឺ finish plus gerund ណាបងប្អូន finish កាលណាបន្ទាប់ពី finish verb ដែលប្រើបន្ទាប់ពី finish គឺយើងអត់មែនប្រើ to ទេគឺយើងប្រើប្រាស់ verb ing ណាបាទដែលយើងហៅថាប្រយោគ gerund ណាអញ្ចឹងខ្ញុំឧទាហរណ៍យក finish មកប្រៀបបងប្អូនឧទាហរណ៍ថាម៉េច finish ហ្នឹងគឺយើងប្រើថាបញ្ចប់ណាបងប្អូនឧទាហរណ៍ថាម៉េច Have you finished writing down the lesson? Have you finished writing down the lessons? ប្រែថាម៉េច តើអ្នកឯងបានសរសេរបញ្ចប់ឬក៏បញ្ចប់ការសរសេរចូលនៅមេរៀនហើយនៅ Have you finished writing down the lesson? តើអ្នកឯងបានបញ្ចប់ការសរសេរចូលមេរៀនចូលហើយនៅណាគេសួរអញ្ចឹង finish បងប្អូនមើលពាក្យ finish បន្ទាប់ពី finish មកគឺ writing គឺ verb ing ណាគឺ verb ing ឬក៏ gerund ដែលយើងត្រូវប្រើប្រាស់អញ្ចឹង have you finished writing down the lesson តើអ្នកឯងបានសរសេរបញ្ចប់នៅមេរៀនហើយឬនៅនេះគឺជាប្រយោគអីគេបងប្អូនបើយើងរៀនក្នុង thân ហើយឈ្មោះថាប្រយោគ present perfect ណាបងប្អូនប្រយោគ present perfect គឺ have ឬក៏ has plus subject មកហើយ plus verb 3 ហ្នឹងfinish ហ្នឹងគឺ verb 3ដែលយើងថែម ed មកដើម្បីឲ្យវាคล้ายទៅជា verb 3ណាបាទអញ្ចឹង have you finished writing down the lesson តើអ្នកឯងបានបញ្ចប់មេរៀននឹងរួចហើយឬនៅសរសេរចប់ណាបាទមួយទៀតណា May I borrow the dictionary when you finish using it May I borrow the dictionary when you finish using itប្រែថាម៉េច May I borrow តើខ្ញុំអាចសុំខ្ចីណា borrow ខ្ញុំអាចសុំខ្ចី borrow និង lend ខុសគ្នាណា borrow មានន័យថាយើងខ្ចីលុយគេបើ lend ប្រែថាឲ្យគេខ្ចី Can I lend your money I lend your money ខ្ញុំអាចឲ្យអ្នកឯងខ្ចីលុយបាន Can I borrow your money ខ្ញុំអាចខ្ចីលុយអ្នកឯងបានទេអញ្ចឹង borrow នឹងប្រែថាខ្ចីណាបាទដល់ពេល May I borrow dictionaryប្រែថាតើខ្ញុំអាចសុំខ្ចីវចនានុក្រម dictionary នឹងវចនានុក្រម when you finish using it នៅពេលអ្នកឯងបញ្ចប់ប្រើប្រាស់វាតើខ្ញុំអាចខ្ចីអ្នកឯងបានទេនៅពេលអ្នកឯងប្រើប្រាស់ dictionary នឹងហើយខ្ញុំអាចខ្ចីបានទេបាទអញ្ចឹងពាក្យ dictionary នឹងគឺប្រែថាវចនានុក្រមហើយ borrow នេះគឺជាកិរិយាសព្ទប្រែថាខ្ចីហើយ finish ឃើញទេបងប្អូនឃើញគោលដៅដែលខ្ញុំរៀនគឺពាក្យ finish បន្ទាប់ពីវាគឺ plus verb ing finish using ណាបាទអូខេ may នេះគឺជាប្រយោគមួយដែល polite មែនតើបងប្អូនចង់សុំលេខទូរស័ព្ទគេ may I know your phone number តើខ្ញុំអាចសុំស្គាល់ឬក៏សុំលេខទូរស័ព្ទរបស់អ្នកឯងបានទេអានេះគឺយើងដាក់ may មកគឺជាប្រយោគមួយដែល polite មែនតើគេស្ដាប់មកគឺមានអារម្មណ៍ថាទុនតិចណាបាទចឹង May I borrow the dictionary when you finish using it តើខ្ញុំអាចខ្ចី dictionary ឬក៏វចនានុក្រមអ្នកឯងបានទេនៅពេលអ្នកឯងអានចប់ឬអ្នកឯងប្រើប្រាស់ចប់ណាបាទមួយទៀតណាបងប្អូនមើលឃើញ He finished correcting the exercise at បងប្អូនឃើញណា at 11 p.m. បាទ He finished correcting the exercise at 11 p.m. បាទ He finished correcting the exercise at 11 p.m. មានន័យថាគាត់បញ្ចប់ណាគាត់បញ្ចប់ correcting នឹងកែតម្រូវណាគាត់បញ្ចប់កែតម្រូវ exercise លំហាត់ហ្នឹងនៅម៉ោង11 p.m. ម៉ោង11យប់គាត់បញ្ចប់ការកែលំហាត់
at 11 p.m. គាត់បញ្ចប់ការកែលម្ហាត់នៅម៉ោង11 p.m. ហ្នឹងគឺនៅម៉ោង11អញ្ចឹង finish ហ្នឹងគឺឃើញទេបងប្អូនគេយ៉ា sub finish ហើយបន្ទាប់ពី finish មកគឺ gerund គឺ verb ing នឹង correcting verb gerund របស់វាបាទចឹង correcting ហ្នឹងគឺថ្នាក់ពាក្យវាជា verb មានន័យថាកែតម្រូវណាកែតម្រូវ exercise លំហាត់ហ្នឹងនៅម៉ោង11 p.m. ហ្នឹងបាទតោះណាបាទបងប្អូនបាទបានចូលដល់កិរិយាសព្ទទី2គឺពាក្យ discuss ណាបងប្អូន discuss ហ្នឹងគឺស្មើនឹងtalk about ណា talk about និយាយពីអីមួយណា discuss យើងប្រែថាពិភាក្សាពីអីមួយពិភាក្សាអំពីសេដ្ឋកិច្ចពិភាក្សាអំពីមេរៀនពិភាក្សាអំពីកិច្ចដំណើរការនៃការអនុវត្តច្បាប់អានឹងប្រើពាក្យ discuss ណាបងប្អូន discuss ប្រែថាពិភាក្សាអញ្ចឹង discuss ហ្នឹងគឺ discuss ក៏ផ្លាស់ជារ៉ាន់ដែរយើងអាចប្រើ discuss to បានទេមិន I discuss to talk about អីអត់មែនទេគឺយើងប្រើ discuss បន្ទាប់ពី discuss មកគឺជារ៉ាន់គឺ verb ing ណាបាទអញ្ចឹងឧទាហរណ៍ណាបាទឧទាហរណ៍ថា they discuss opening a new business they discussed opening a new business ប្រែថាពួកគេបានពិភាក្សារឿងបើក opening ណារឿងបើកនៅអាជីវកម្មអញ្ចឹង they discuss opening a new business ហ្នឹងប្រែថា business ប្រែថាពាណិជ្ជកម្ម new ហ្នឹងថ្មី a ហ្នឹងមួយ opening ហ្នឹងគឺប្រែថាបើកបន្ទាប់ពី discuss ដោយសារវាប្រើបន្ទាប់ពី discuss អញ្ចឹងគឺយើងត្រូវបន្ថែម verb ing ដើម្បីឲ្យវាคล้ายទៅជា gerund ណាបាទអញ្ចឹង discuss នេះគឺជាប្រយោគpast tense សកម្មភាពរបស់វាដែលបានកើតឡើងរួចរាល់ហើយក្នុងអតីតកាលអញ្ចឹងយើងប្រើប្រាស់ discuss បាទ they discuss opening a new business ពួកគេបានពិភាក្សានឹងរឿងបើកអាជីវកម្មថ្មីមួយពាណិជ្ជកម្មថ្មីមួយបាទអូខេមួយទៀតណា we briefly discuss buying a second car we briefly discussed buying a second car ប្រែថាម៉េចពួកយើងបានពិភាក្សាមួយសន្ទុះ briefly នឹងប្រែថាយ៉ាងខ្លីឬក៏មួយសន្ទុះយើងបានពិភាក្សាមួយសន្ទុះណារឿងទិញអីគេ second car ឡានទី2ឬក៏ឡានមកទឹក second car ហ្នឹងយើងប្រើថាឡានមកទឹកឡានគេប្រើរួចម្ដងហើយបានយើងទិញអាហ្នឹងគឺ second car អត់មែនដាក់មកទឹកអី one water car អត់មែនចឹងណាបងប្អូនគេប្រើពាក្យ second car ហ្នឹងប្រែថាឡានមកទឹកបាទអញ្ចឹងពាក្យ briefly ហ្នឹងវាជា adverb ណាវា modify ឲ្យ discuss ហ្នឹងគឺជាកិរិយាសព្ទដែលយើងប្រែថាពិភាក្សានេះក្នុងនេះណាបាទ we briefly discuss buying a second car ពួកយើងបានពិភាក្សាគ្នាមួយសន្ទុះខ្លីអំពីរឿងទិញឡានឃើញបងប្អូនបន្ទាប់ពី discuss មក verb គឺ verb ing ឃើញទេ by នេះគឺជា verb ing បាទមួយទៀត they are discussing a goes to park បាទ they are discussing a goes to park ពួកគេកំពុងពិភាក្សា discussing ណាពួកគេកំពុងពិភាក្សា a goes to park បាទតាមពិតអានេះ discussing building ណាបងប្អូនផ្លេចកិរិយាសព្ទមួយទៀតបាទដាក់កន្លែងនេះដាក់ building មកបាទនេះបានត្រូវណាបាទអញ្ចឹង they are discussing building a goes to park នេះបានត្រូវបាទមានន័យថាម៉េចបាទពួកគេកំពុងពិភាក្សាកសាងណាពួកគេកំពុងពិភាក្សាកសាង a goes to park នឹងមានន័យថាចែកដី go នឹងមាសណាអញ្ចឹងពួកគេកំពុងតែពិភាក្សានឹងរឿងកសាងចែកដីមាសគេឧទ្ទិសថ្វាយបាទគេកសាងចែកដីមាសដើម្បីឧទ្ទិសថ្វាយចំពោះអ្នកដែលមានគុណគឺអាចជាឪពុកជាម្ដាយដែលគាត់បានចែកឋានទៅណាឬក៏អាចជាព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូណាគឺមានន័យថាព្រះអង្គអស្ចារ្យមនុស្សអស្ចារ្យគឺគេបូជាថ្វាយអញ្ចឹងគេអត់ស្ដាយទេសម្រាប់មនុស្សដែលគេជ្រះថ្លាគេបូជាមាសបូជាប្រាក់មានអ្នកខ្លះបូជាពេជ្រទៀតដើម្បីបានឧទ្ទិសចំពោះគុណរបស់ព្រះពុទ្ធរបស់ព្រះធម៌របស់ព្រះសង្ឃណាបាទអញ្ចឹង they are discussing នេះគឺជាប្រយោគអីគេបងប្អូនប្រយោគ present continuous សកម្មភាពរបស់វាគឺកំពុងតែបន្តមិនអញ្ចឹង they are discussing building a goes to park អញ្ចឹង goal នេះប្រែថាមាស
hay building này cứ chia chờ rắn đại dương pra bần top âm bi discuss cứ plus chờ rắn ở men khơi nhà nó tịch bong bồn thà khó men khó nó bong bồn they are discussing building này discussing này cứ mà phải dùng đặt được lại tại hay building này cứ hai đấy bàn dương pra chờ rắn cứ đời xa té với pra bần top âm bi discuss này building này chẳng bong bồn toán á bạn ok chẳng nhom sập ở vĩnh cứการปรับปรา verb วิมีนปีได้ยังปรับปราเรียนของไงนี่คือ finish มุ้ยทางเปีย discuss หมดคือบางปนโดยจำถ้า verb ปีนี่คือปราเวียม้าคือได้คัดเราดักเจรันนะบ้านออนไอดัก to บ้านเลยคือปราเจรันอเมน to infinity เลยโอเคจังสิ่งคำตัววิดีโอนี้บ้านเจียประโยชน์สำหรับบางปนสิ่งคำตัวบางปนยกตัวปรับปราให้ตรำเตอตามแบบบอทหรือตามบูนไวยากรณ์ภาษาอังกฤษบ้านโอเคให้ completeกอดในเมรีนนั่งตกโจ้ให้เรียนประกาศประโยคพองบัตรบายบายจุดในวิดีโอใกล้ๆเตียบัตร